ពីម្សិលមិញអង្គុយខ្ញុំអូស Facebook មកឃើញបងប្អូនយើងគាត់ធ្វើមន់ដុតប៉ោតណាបងប្អូនចឹងហើយក៏នៅក្នុងចិត្តថាចាំមើលស្អែកសាកកំងមន់មួយយកមកធ្វើសាកលោមើលហើយលើកទី1សម្រាប់ខ្ញុំឲ្យបងប្អូនអើយមន់ដុតប៉ោតអីហ្នឹងហើយវិធីធ្វើក៏អត់មានអីពិបាកដែរបងប្អូនចឹងតោះយើងទៅមើលពីវិធីធ្វើទាំងអស់គ្នាហើយវិធីធ្វើនេះខ្ញុំរៀនតាមគេដែរណាបងប្អូនមិនមែនជារូបមន្តអីខ្ញុំទេអញ្ចឹងគ្រឿងនេះគឺមានស្ករប៊ីចេងជាមួយនឹងប្រេងខ្យងអីចឹងណាបងប្អូនតោះមកខ្ញុំបុកជាមួយនឹងម្ទេសខ្ទឹមហើយដាក់ល្ក្រូចដែងយើងច្បល់ចូលគ្នាតោះមកក៏ប្រឡាក់មាន់របស់យើងបងប្អូនប្រឡាក់មាន់របស់យើងជាមួយនឹងគ្រឿងដែលយើងបានកូរនឹងមិញឲ្យសព្វហើយមាន់ខ្ញុំថ្ងៃនេះរៀងទូចបងប្អូនអើយហើយអ្នកធ្វើគាត់ធ្វើអត់សូវស្អាតទេដោយសារតាគាត់ស្រស់ទៅចង់ឆ្អិនមាន់បាត់ហើយបងប្អូនអញ្ចឹងទៅវាលបកស្បែកអស់លិញហើយមាន់មើលទៅអត់សូវស្អាតមាន់ទូចហើយលបកស្បែកអស់ទៀតគឺអត់សូវស្អាតទេបងប្អូនមើលទៅចឹងឥឡូវនេះខ្ញុំចាប់ផ្ដើមដុសខាត់មាន់របស់យើងជាមួយនឹងគ្រឿងដែលយើងបានលាយមិញណាបងប្អូនដុសខាត់វាច្បល់ចុះច្បល់ឡើងទាំងក្នុងទាំងក្រៅឲ្យវាចូលជាតិល្អហើយឈ្ងុយជាមួយល្ក្រូចដែងរបស់យើងបន្ទាប់មកខ្ញុំយកគ្រឿងក្នុងចូលទៅក្នុងពោះមាន់របស់ខ្ញុំដោយសារតែយើងដាក់ក្រៅក៏វាពិបាកអញ្ចឹងហើយយកវាចូលទៅក្នុងឲ្យអស់តែម្ដងទៅហើយគ្រឿងស្លឹកក្រូចដែងអីហ្នឹងក៏យកវាចូលទៅក្នុងនឹងដែរបងប្អូនឲ្យវាឈ្ងុយអញ្ចឹងណាហើយគ្រាន់តែប្រឡាក់ប៉ុណ្ណេះគឺថាឈ្ងុយមែនទែនហើយយើងប៉ាវាទុកមកស្ទុះធំណាបងប្អូនឲ្យវាចូលជាតិល្អហើយស្ដាយមែនទែនបងប្អូនអើយមាន់ដោយសារតែស្រស់យូរពេកអញ្ចឹងទៅលបកស្បែកមាន់អស់លេងហើយគ្រាន់តែឃើញប៉ុណ្ណេះក៏ដឹងថាតំណងដែរបងប្អូនឈ្ងុយលើកទី1សម្រាប់ខ្ញុំឲ្យបងប្អូនធ្វើមាន់ដុតប៉ោតនេះខ្ញុំធ្លាប់តែធ្វើមាន់ដុតតកួនមាន់ដុតតយងជ័យឬក៏មាន់ដុតស្ពៃក្តោបអីចឹងណាបងប្អូនហើយភាគច្រើនមាន់ដុតគឺខ្ញុំចូលចិត្តបន្លែឆ្អិនណាបងប្អូនយើងដាក់ជាមួយមាន់ដាក់ក្នុងមាន់ហ្នឹងទៅវាចូលជាតិគ្នាមែនទែនប៉ុន្តែថ្ងៃនេះហើយអញ្ចឹងបន្ទាប់ពីប្រឡាក់មាន់ទុកមកស្ទុះឃើញថាចូលជាតិល្អហើយខ្ញុំចាប់ផ្ដើមរៀបចំដុតវាណាបងប្អូនអញ្ចឹងខ្ញុំបានដាក់ដបមួយនិយាយទៅខ្ញុំធ្វើតាមគេទាំងអស់បងប្អូនអត់មែនថារូបមន្តអីខ្លួនឯងទេគឺខ្ញុំមើលតាមបងប្អូនរបស់យើងដែលគាត់ធ្វើអញ្ចឹងណាហើយមានចន្លែកមួយហ្នឹងដាក់គ្រឿងដែលយើងបានលាយហ្នឹងបងប្អូនស្រាប់ត្រង់ពីក្រោមហើយដាក់ទឹកបន្តិចចូលហើយដាក់ដបមួយហ្នឹងដាក់ដបនឹងមានទឹកមានអីដាក់ក្នុងនឹងដែរបងប្អូនហើយប៉ោតរបស់ខ្ញុំគឺអត់មានប៉ោតអីរោមកពីណាពីណីទេបងប្អូនគឺថាឆ្នាំងស៊ុបនឹងឯងងាយលឿនស្រួលរោអញ្ចឹងណាហើយភ្លើងនេះគឺសល់ពីធ្វើទឹកសោសហើយបានដុតមាន់នឹងតែម្ដងហើយជើងវិញគឺខ្ញុំអត់ដាក់ដុតជាមួយមាន់ទេគឺខ្ញុំដាក់ក្នុងទឹកគ្រឿងរបស់យើងបើយើងដាក់ក្រៅបងប្អូនវាក្រៀមទៅយើងញ៉ាំអត់កើតទេជើងមាន់ហើយឥឡូវនេះមាន់ដុតប៉ោតរបស់ខ្ញុំគឺឆ្អិនរួចរាល់ហើយបងប្អូនគឺថាក្រហមល្អមែនទែនប៉ុន្តែវីដេអូនេះតែ4នាទីណាបងប្អូនតែការធ្វើវិញគឺថា1ម៉ោងជាងបងប្អូនប៉ុន្តែយើងអត់ហត់នឿយអីទេមាន់ដុតប៉ោតនេះដោយសារតែយើងដាក់ដុតវាចោលហើយប្រហែលជា10នាទីឬ5-10នាទីយើងមកមើលម្ដងអញ្ចឹងណាបងប្អូនប៉ុន្តែយើងប្រើរយៈពេលរៀងយូរបន្តិចអញ្ចឹងទៅបានវាក្រហមល្អហើយឥឡូវនេះឆ្អិនរួចរាល់ហើយបងប្អូនពណ៌សម្បុរគឺថាក្រហមល្អសព្វល្អមែនទែនហើយឆ្អិនក៏ឆ្អិនល្អដែរបន្ទាប់មកគឺខ្ញុំដួសទឹកក្នុងចន្តែកគ្រឿងរបស់យើងហ្នឹងបងប្អូនយកមកស្រោចពីលើដើម្បីកុំឲ្យមាន់យើងហ្នឹងក្រៀមពេកឲ្យវាមានសំណើមខ្លះអញ្ចឹងណាហើយបន្លែរបស់ខ្ញុំមានតែសាឡាត់ហើយនឹងខ្ទឹមបារាំងពេញប៉ោះទេថ្ងៃនេះបងប្អូនហើយខ្ញុំបុកជាមួយនឹងទឹកត្រីកោះកុងណាមួយមាន់របស់យើងវាមានជាតិស្រាប់ដែរយើងប្រឡាក់គ្រឿងម្សៅណាបងប្អូនអញ្ចឹងយើងបុកទឹកត្រីកោះកុងអែបតិចទៅតបជាមួយបន្លែអញ្ចឹងណាជ្រលក់មួយបន្លែហើយនេះមាន់របស់ខ្ញុំបងប្អូនអើយទូចមើលទៅចង់ដូចចាបហ្នឹងហើយនេះបងប្អូនអញ្ចឹងតនេយើងសាកធ្វើញ៉ាំឬមួយក៏ទៅដុតនៅស្រែអីក៏បានដែរបងប្អូនបរិយាកាសកាន់តែល្អរសជាតិកាន់តែឆ្ងាញ់